សូមលោកបងប្អូនបានក្រោកឈរឡើងហើយផ្ដល់កិត្តិយសដល់អ្នកបម្រើព្រះដែលនាំនៅព្រះបន្ទូលដែលផ្ដល់ជីវិតលោកគ្រូរិចហើយនិងលោកគ្រូផាណាបាទអរគុណលោកគ្រូសាមឌីណែនាំបានយ៉ាងល្អ Yes, thank you, Pastor Samadi. I love being in Cambodia. បាទអរគុណលោកគ្រូសាមឌីហើយខ្ញុំក៏ស្រឡាញ់និងពេញចិត្តណាស់ដែលបានមកប្រទេសកម្ពុជា I love the people of Cambodia. ខ្ញុំស្រឡាញ់ប្រជាជនកម្ពុជា And you know what? មានដឹងថាហេតុអីអត់ I think the people of Cambodia love me too. Huh, ខ្ញុំគិត Pastor ថាប្រជា Samadi? ជនកម្ពុជាក៏ស្រឡាញ់ខ្ញុំដែរមែនទេ Amen. Amen. Let's work on 2 English words tonight. បាទឥឡូវយើងចង់រៀនភាសាអង់គ្លេស2ពាក្យងាយហ្នឹង Let's try this. No way. បាទសូមនិយាយថាមិនចឹងទេ No. No way. ឲ្យច្បាស់ទៀតថា no way បាទនិយាយភាសាអង់គ្លេសមិននិយាយភាសាខ្មែរទេ Okay, I'll tell you when you need that. បាទអញ្ចឹងគ្រាន់តែចាំពាក្យពីរហ្នឹងទៅបានហើយពេលយើងត្រូវការចាំយើងប្រើប្រាស់ I've been coming here. First time I came here was 22 years ago, Pastor Chuck. បាទអញ្ចឹងគឺលោកគ្រូតាពិតទីចាប់ផ្ដើមបាទលោកគ្រូច័កមកទីនេះបាទ20ជាងឆ្នាំហើយបាទ Some of you weren't even born. បាទមានអ្នកខ្លះអត់ទាន់កើតដល់ហ្នឹង And it's wonderful today to see the vision that this man and woman saw 25 years ago. បាទអញ្ចឹងឥឡូវនេះបើយើងមើលនៅក្នុងក្រុមជំនុំឃើញថាជានិមិត្តដែលលោកគ្រូមានចាប់ពីជាង20ឆ្នាំមុនដែលអត់ទាន់មានលោកអ្នកបងប្អូននៅទីនេះ And like I told the morning service, no matter how big you get and how far you go, never forget mom and dad. បាទអញ្ចឹងខ្ញុំបានប្រាប់បាទព្រឹកមិញហើយថាទោះបីជាយើងរីកចម្រើនឆ្លងទៅដល់កម្រិតណាក៏ដោយទោះបីជាយើងបាទធំប៉ុណ្ណាក៏ដោយកុំភ្លេចឪពុកម្ដាយរបស់យើងអសោះ Never forget mom and dad. បាទកុំភ្លេចលោកឪពុកនិងម្ដាយខាងសេចក្តីជំនឿរបស់យើង What are those 2 words I taught you? បាទចុះពាក្យដែលខ្ញុំប្រាប់មិញរៀនមិញពាក្យថាម៉េច Okay. Do you know I'm 60 years old now? បាទខ្ញុំអាយុ60ឆ្នាំ No way. Did you know I'm going to be 61 this year? Thank you. You're making me feel good. Let's try it one more បាទ time. អញ្ចឹង Man, បរៀនពាក្យហ្នឹងទៅមានអារម្មណ៍ល្អដែរ I'm 60 years old. បាទខ្ញុំ Okay, you're doing good. បាទល្អណាស់លោកអ្នកបងប្អូនពិតជារៀនឆាប់ចេះ Amen. អាមែន Let's pray and ask God to help us tonight. បាទសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំ Father, help me preach the word clearly. ព្រះបិតាសូមជួយដល់ខ្ញុំអធិប្បាយព្រះបន្ទូលឲ្យបានច្បាស់លាស់ Anoint the interpreter tonight to clearly speak with me. សូមចាក់ប្រេងតាំងដល់អ្នកបកប្រែភាសានៅល្ងាចនេះឲ្យបានបកប្រែទៅបានច្បាស់ល្អ Open the ears and even the hearts of those to receive tonight. ព្រះអង្គសូមបើកត្រចៀកសូមបើកចិត្តខាងវិញ្ញាណរបស់គាត់ដើម្បីទទួលព្រះបន្ទូលនៅល្ងាចនេះ So we can have the miracle take place in our lives that you want to see happen in our lives. ដើម្បីឲ្យមាននៅការអស្ចារ្យកើតឡើងដែលយើងគ្រប់គ្នាត្រូវការការអស្ចារ្យនោះ Amen. អាមែន Priang la akrupel tenga. God is good all the time Amen. Amen Amen. Amen I want to share with you tonight 4 keys for financial blessing in your life. And actually, when I get done, you'll say that wasn't, that was prom. 5 It was 5, yeah. Tell them I'm going to start 4 keys, but it's actually going to be 5. បាទអញ្ចឹងគឺមេរៀនរបស់ខ្ញុំគឺចាប់ផ្ដើមដោយពាក្យដោយចំណុចកន្លឹះទាំង4ប៉ុន្តែដល់រៀនទៅឃើញ5ហើយ I want to share you keys that will change your life like they changed mine. បាទអញ្ចឹងគឺខ្ញុំចង់ចែកចាយលោកអ្នកបងប្អូននៅល្ងាចនេះអំពីកន្លឹះដែលនឹងនាំឲ្យមានការផ្លាស់ប្រែទៅដល់ជីវិតលោកអ្នកបងប្អូនដូចជីវិតរបស់ខ្ញុំបានផ្លាស់ប្រែដែរ The first key is to always put God first. បាទកន្លឹះទី1នៅក្នុងជីវិតរបស់យើងគឺយើងដាក់ព្រះជាម្ចាស់ជាទី1ឬក៏ជាអត្ថិភាពទី1ក្នុងជីវិតរបស់យើង The Bible says that Jesus Christ came to have first place in everything. បាទអញ្ចឹងគឺព្រះគម្ពីរបានចែងថាព្រះយេស៊ូវគ្រីស្ទបានយាងមកហើយព្រះអង្គគង់នៅក្នុងកន្លែងអត្ថិភាពទី1លើអ្វីៗទាំងអស់ Jesus will not take second place.
ព្រះអង្គមិនចង់បានឬក៏មិនចង់ឲ្យយើងចាត់ទុកព្រះអង្គជាស្ថិតនៅលំដាប់ទី2ទេ Jesus will only have first place. ព្រះអង្គចង់ឲ្យយើងចាត់ទុកព្រះអង្គជាអត្តភាពទី1 The Bible tells us to seek first the kingdom of God and ព្រោះ his មកគម្ពីរបាន righteousness. ចែងថាចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់ជាមុនសិននោះអ្វីៗទាំងអស់នឹងបានមកជាក្រោយ The Bible says if we seek him first in his kingdom, everything else is provided for us. បាទព្រះគម្ពីរបានចែងថាបើសិនមកយើងស្វែងរកព្រះអង្គហើយនឹងព្រះរាជរបស់ព្រះអង្គជាមុនសិននោះអ្វីៗទាំងអស់ដែលយើងត្រូវការនឹងបានមកជាក្រោយហើយ Nowhere does the Bible say if we seek him second, he'll bless us. បាទអញ្ចឹងព្រះគម្ពីរមិនបានចែងថាអូចូលស្វែងរកព្រះអង្គជាបន្ទាប់នៅក្រោយអ្វីៗទាំងអស់នោះព្រះអង្គនឹងប្រទានពរឲ្យយើងអត់មានទេ If we put him third place in our life, it doesn't promise to bless us. បាទអញ្ចឹងអត់មានព្រះបន្ទូលដែលសន្យាថាបើយើងដាក់ព្រះអង្គជាអត្តភាពទី3នៅក្រោយអ្វីៗដែលយើងចង់បានព្រះអង្គប្រទានពរគឺអត់មានទេ But God does promise to bless all of our lives if he comes first. បាទប៉ុន្តែព្រះអង្គបានមានព្រះបន្ទូលសន្យាថាបើសិនមកយើងដាក់ព្រះអង្គជាអត្តភាពទី1ក្នុងគ្រប់ផ្នែកទាំងអស់ក្នុងជីវិតរបស់យើងនោះព្រះអង្គនឹងប្រទានពរឲ្យយើង This applies to every area of your life. ចឹងគឺគោលការណ៍ដែលដាក់ព្រះអង្គជាអត្តភាពទី1នេះយើងអាចយកទៅអនុវត្តរស់នៅក្នុងគ្រប់ផ្នែកទាំងអស់ក្នុងជីវិតរបស់យើង God's word tells us if we'll put his house first, he'll bless our house. បាទអញ្ចឹងព្រះអង្គមានព្រះបន្ទូលថាបើយើងដាក់អត្តភាពនៅក្នុងដំណាក់របស់ព្រះអង្គជាមុនជាលេខ1នោះព្រះអង្គក៏នឹងធ្វើការអស្ចារ្យនៅក្នុងផ្ទះរបស់យើងដែរ The Bible tells us if we put our house first, we gather money and it goes into pockets with holes in it. បាទអញ្ចឹងគឺព្រះគម្ពីរបានចែងថាបើសិនបើយើងយកអត្តភាពអ្វីដែលយើងត្រូវការក្នុងផ្ទះក្នុងជីវិតរស់នៅរបស់យើងជាមុនព្រះគម្ពីរបានចែងថាកប៉ាល់របស់យើងអត់ជាប់ទេគឺធ្លុះធ្លាយរកបានលុយចេះតែមិនសល់ He says you bring it home and I blow it away. បាទអញ្ចឹងយើងរកបានមកដល់ផ្ទះយើងហូបទៅហូបអស់រហូតអត់មានសល់អីសោះ Why God? Why would you do that? បាទអញ្ចឹងគឺពេលនោះយើងចាប់ផ្ដើមឆ្ងល់ព្រះអង្គហេតុអីបានជាព្រះអង្គធ្វើដាក់ខ្ញុំអញ្ចឹង And God tells us this in the book of Haggai. He says, because you have not put my house first. បាទអញ្ចឹងមកព្រះអង្គមានព្រះបន្ទូលប្រាប់យើងនៅគម្ពីរហាកាយបានប្រាប់យើងថាដោយសារតែយើងរាល់គ្នាមិនបានដាក់ព្រះអង្គជាអត្តភាពទី1បានជាយើងត្រូវមានការខាតបង់ច្រើន So God comes first in our time. ចឹងគឺមានន័យថាព្រះអង្គជាអត្តភាពទី1ក្នុងពេលវេលារបស់យើង God comes first with the gifts and the talents that he gives us. បាទព្រះអង្គ The ក៏ជា abilities. ក៏ព្រះអង្គក៏ជាអត្តភាពទី1នៅក្នុងទេពកោសល្យនៅក្នុងអំណោយទាននៅក្នុងសមត្ថភាពរបស់យើង And God comes first in all of our income and all of our finances. ហើយព្រះអង្គក៏ជាអត្តភាពទី1នៅក្នុងចំណែកប្រាក់ដែលយើងរកបានចំណូលដែលយើងមានដែរ At home, my wife and I still use bank checks. We write checks. បាទនៅផ្ទះខ្ញុំគ្រួសារខ្ញុំយើងប្រើបាទគណនី At home, the first money my wife and I spend is for the tithe. The first money spent, the tithe. បាទអញ្ចឹងសម្រាប់គំរូគ្រួសាររបស់ខ្ញុំយើងតែងតែធ្វើយើងសរសេរជាសែកអញ្ចឹងគឺពេលដែលយើងបានទទួលនៅប្រាក់ចំណូលជាទី1មុនដែលយើងចាយចំណាយទៅលើអ្វីទាំងអស់គឺយើងសរសេរជាសែកថ្វាយដង្វាយ1/10មុនសិន People say, I can't afford to tithe. មានមនុស្សខ្លះថាលោកគ្រូខ្ញុំរកបានតិចតួចខ្ញុំមិនអាចថ្វាយ1/10បានទេបើមិនចឹងខ្វះខាតហើយ And of course, the tithe means the first 10% of your income. បាទអញ្ចឹងគឺដង្វាយ1/10គឺជាដង្វាយដែលយើងញែកចេញពីចំណូលរបស់យើងជាមុនគេមុនយើងចាយធ្វើអីទាំងអស់ But you can always afford to tithe if you pay tithes first. បាទអញ្ចឹងគឺបើនិយាយទៅយើងគ្រប់គ្នាអាចថ្វាយដង្វាយ1/10បានបើសិនបើយើងជ្រើសរើសញែកជាមុនគេពីព្រោះលុយយើងបានមកគឺមានតែមានថាអត់មានណាយើងញែកមុនទៅគឺដឹងតែបានគ្រប់គ្នាហើយ If you pay the tithe first, you can always afford it. អញ្ចឹងគឺបើយើងដកញែកដង្វាយ1/10ថ្វាយទៅព្រះអង្គមុនគេគឺដឹងតែមានលុយរហូតដល់ព្រោះលុយបើកភ្លាមយើងញែកភ្លាមដឹងតែមានលុយហើយ
And then you depend upon God to bless what's left. ហើយយើងថ្វាយព្រះអង្គហើយលុយដែលសេសសល់ប្រមាណគឺមានន័យថាយើងទុកចិត្តព្រះអង្គជាអ្នកផ្គត់ផ្គង់បំពេញបន្ថែម Proverbs 3:9 and 10. នៅក្នុងសុភាសិតចំពុកទី3ខទី9ដល់ខទី10 It says, honor the Lord from your wealth បានចែងថាចូលយកផលដំបូងនៃទ្រព្យសម្បត្តិ and from the first of all your produce. ដែលកូនរកបានថ្វាយទៅព្រះអង្គដើម្បីផលដំបូងអ្វីដែលយើងរកបាន Notice it says, honor the Lord from your wealth. ចឹងគឺក៏បានចែងថាចូលឲ្យយើងថ្វាយផលដំបូងដើម្បីសម្ដែងនៅការគោរព That means honor God from what you've already accumulated. បាទចឹងគឺមានន័យថាយើងថ្វាយព្រះកិត្តិយសព្រះអង្គនៅអ្វីៗដែលយើងរកបានគឺយើងឲ្យព្រះអង្គជាមុន There's times you've already tithed your money. បាទចឹងគឺមានពេលដែលយើងញែកនឹងវាយ1/10 But God comes and says, I have need of it. បាទចឹងយើងថ្វាយនឹងវាយ1/10ហើយនៅសល់ប្រមាណទៀតព្រះអង្គក៏យាងមកចិត្តយើងហើយមានព្រះបន្ទូលថាឥឡូវយើងត្រូវការផ្នែកនេះទៀតកូន And our attitude should be, God, all I have is yours. បាទចឹងគឺចិត្តគំនិតរបស់យើងនៅពេលនោះគឺត្រូវតែគិតថាអ្វីៗទាំងអស់ដែលខ្ញុំមានគឺជារបស់ព្រះអង្គចឹងបើព្រះអង្គត្រូវការចាត់ចែងយ៉ាងណាសូមធ្វើតាមការគួរ That would be to honor God from what we've already have. ចឹងគឺមានន័យថាយើងបានផ្ដល់កិត្តិយសទៅដល់ព្រះអង្គគ្រប់អ្វីៗដែលយើងមានគឺមានន័យថាឲ្យព្រះអង្គជាអ្នកសម្រេចស្រែកទៅព្រះអង្គ And then it says, and from the first of all your produce. បាទចឹងគឺព្រះអង្គមានព្រះបន្ទូលថាគឺជាផលដំបូងនៃទ្រព្យសម្បត្តិជាអ្វីដែលកូនរកបាន The first of all. គឺផលដំបូងមុនគេ And then it tells us, so your barns will be filled with plenty. ហើយព្រះអង្គបានមានព្រះបន្ទូលសន្យានៅក្នុងខ10ថាចង្រុកបាទស្រូវរបស់យើងហើយនឹងស្រាទំពាំងបាយជូរមានយ៉ាងបរិបូរណ៍ហូរហៀ It's so your vats are full of fresh wine. បាទអញ្ចឹងគឺបាទធុងស្រាទំពាំងបាយជូររបស់យើងក៏ពេញបរិបូរណ៍មានន័យថាយើងមានអ្វីដែលយើងត្រូវការនឹងមានបរិបូរណ៍ When we finally get the revelation that it's really all for us. បាទអញ្ចឹងនៅពេលដែលយើងទទួលការបើកសម្ដែងអំពីអ្វីៗដែលយើងមាននោះ What would God do with your money? បាទយើងបើកទទួលការបើកសម្ដែងថាតើព្រះអង្គនឹងធ្វើអ្វីខ្លះចំពោះថវិការបស់ខ្ញុំ God created the heavens and the earth without your money. បាទអញ្ចឹងគឺសូមគិតមើលថាតើព្រះអង្គពិតជាត្រូវការលុយយើងមែនបើពីដើមឡើយព្រះអង្គជាព្រះដែលបានបង្កើតផ្ទៃមេឃនិងផែនដីហើយអត់មានត្រូវការលុយពីណាម្នាក់ម្រៀលហង What God really wants is your heart. ប៉ុន្តែអ្វីដែលព្រះអង្គចង់បានគឺមិនមែនថវិកាបងប្អូនទេប៉ុន្តែចង់ដឹងចិត្តបងប្អូនឆ្លើយតបទៅកាន់ព្រះអង្គយ៉ាងណា And he knows that money has the potential to take your heart. បាទអញ្ចឹងពីព្រោះព្រះអង្គដឹងថាលុយគឺមានឥទ្ធិពលដែលអាចបំផ្លាស់បំប្រែចិត្តរបស់យើង And when we give him the first, we're giving him our heart. អញ្ចឹងគឺបើសិនជាយើងថ្វាយអ្វីដែលយើងមានថវិការបស់យើងទៅព្រះអង្គជាមុនសិនមានន័យថាយើងថ្វាយចិត្តរបស់យើងទៅមុនហើយ I love it when people finally realize it's for me. បាទខ្ញុំស្រឡាញ់ចូលចិត្តនៅពេលមួយដែលមនុស្សដែលគេចាប់ផ្ដើមស្វែងយល់ឃើញថានឹងគឺសម្រាប់ខ្ញុំ Bring the whole tithe into the storehouse. បាទអញ្ចឹងបានចែងថាចូលនោមយកនឹងវាយ1/10យកមកដំណាក់របស់ព្រះអង្គ And see if I will not pour out for you. បាទអញ្ចឹងយើងមើលថាបើសិនបើយើងមិនបង្ហូរព្រះពរទៅលើលោកអ្នកបងប្អូន See if I will not open the windows of heaven for you. បាទអញ្ចឹងព្រះអង្គមានព្រះបន្ទូលថាបើយើងមិនបង្ហូរព្រះពរបើយើងមិនបើកទ្វារស្ថានសួគ៌បង្ហូរព្រះពរមកលើលោកអ្នកបងប្អូន See if I will not rebuke the devourer for you. បាទអញ្ចឹងនៅក្នុងម៉ាឡាគីបានចែងថាបើនៅពេលដែលយើងនាំយកដង្វាយ1/10ថ្វាយព្រះអង្គនឹងបើកទ្វារស្ថានសួគ៌ព្រះអង្គនឹងប្រទានពរឲ្យយើងព្រះអង្គនឹងការពារសត្វល្អិតកុំឲ្យបំផ្លាញដំណាំរបស់យើង It's all for you. អញ្ចឹងគឺសម្រាប់លោកអ្នកបងប្អូនប្រយោជន៍ដល់យើងឯង Amen. Amen. Number 2, we realize we're blessed to be a blessing. បាទចំណុចទី2ព្រះអង្គប្រទានពរដល់យើងដើម្បីឲ្យយើងធ្វើជាអ្នកផ្ដល់ពរដល់អ្នកដទៃទៀត I told the other services that if somebody told me you have 10 minutes to tell people what you know about financial blessing and then you're going to die, what would you tell them? បាទអញ្ចឹងគឺខ្ញុំបានចែកចាយនៅវេនផ្សាយសង្គមផ្សេងទៀត
បានចែកចាយប្រាប់គេថាមានពេលមួយដែលខ្ញុំគិតថាបើសិនជាខ្ញុំសល់ពេលវេលាតែ10នាទីណាមានតែ10នាទីទេហើយខ្ញុំនឹងស្លាប់តើខ្ញុំនឹងចែកចាយគេអំពីអ្វីដែលជាចំណុចសំខាន់តាក់ទងទៅនឹងផ្នែកថវិកាខ្ញុំចែកចាយគេពីអីបើខ្ញុំមានពេលតែ10នាទី I would tell you to put God first and then realize you're blessed for the purpose of being a blessing. បាទអញ្ចឹងគឺបើសិនជីវិតរបស់ខ្ញុំសល់តែ10នាទីខ្ញុំនឹងប្រាប់លោកអ្នកបងប្អូនថាចំណុចទី1អ្វីដែលសំខាន់ក្នុងជីវិតរបស់យើងគឺយើងដាក់ព្រះអង្គជាអត្ថិភាពទី1នៅអ្វីដែលយើងមានហើយទី2យើងត្រូវស្វែងយល់យើងត្រូវយល់យ៉ាងច្បាស់ថាយើងនឹងហើយគឺជាប្រភពនៃព្រះពរដែលព្រះអង្គប្រើប្រាស់ដើម្បីផ្ដល់ពរឲ្យអ្នកដទៃទៀត We get this from the covenant that God made from with our spiritual father Abraham. បាទអញ្ចឹងយើងទទួលនៅគោលការណ៍នេះស្របទៅនឹងព្រះបន្ទូលដែលបានចែងអំពីសម្ព័ន្ធមេត្រីរបស់ឪពុកខាងជំនឿរបស់យើងគឺលោកអាប់រ៉ាហាំជាមួយនឹងព្រះជាម្ចាស់ In Genesis 12:2 it says, I will make you a great nation. បាទនៅក្នុងលោកកបាត់ចំពុកទី12ខ2បានចែងថាយើងនឹងធ្វើឲ្យប្រជាជាតិមួយដ៏ធំកើតឡើងចេញពីអ្នកហើយអ្នកយើងនឹងធ្វើឲ្យអ្នកយើងនឹងឲ្យពរដល់អ្នក And God says, I will bless you. បាទមានព្រះបន្ទូលថាយើងនឹងប្រទានពរអ្នក And I will make your name great. ហើយយើងនឹងធ្វើឲ្យអ្នកមានឈ្មោះល្បី Who is going to do all of that? បាទតើអ្នកណាដែលធ្វើកិច្ចការនេះបានអ្នកណាគេធ្វើបានគឺអ្នកណាគេ God. បាទគឺព្រះជាម្ចាស់មែនទេ Is that Prayong? ព្រះអង្គ Prayong. He's going to do all that. Bah, God cứ- says, I'll make you great. I'll bless you. I'll make your name great. បាទអញ្ចឹងគឺព្រះអង្គហើយដែលមានព្រះបន្ទូលសន្យាថាយើងនឹងធ្វើឲ្យប្រជាជាតិឲ្យកើតចេញពីអ្នកហើយធ្វើឲ្យអ្នកមានឈ្មោះល្បីហើយធ្វើឲ្យអ្នកមានប្រពរទៀត That's what God said he would do. That's his responsibility, and he will do it. ចឹងគឺបើព្រះអង្គសន្យាថាព្រះអង្គទ្រង់នឹងធ្វើហើយគឺជាទំនួលខុសត្រូវរបស់ព្រះអង្គគឺមានន័យថាកិច្ចការរបស់ព្រះអង្គត្រូវតែធ្វើ Now, the last part of this verse is your responsibility. បាទប៉ុន្តែនៅឃ្លាចុងក្រោយនៅក្នុងខនេះគឺជាទំនួលខុសត្រូវរបស់យើងគ្រប់គ្នា When God makes you great and blesses you, you must then be a blessing. បាទអញ្ចឹងនៅពេលដែលព្រះអង្គធ្វើឲ្យយើងមានកេរ្តិ៍ឈ្មោះល្បីព្រះអង្គប្រទានពរឲ្យយើងនៅឃ្លាចុងក្រោយបានចែងថាម៉េចដូច្នេះចូលធ្វើជាអ្នកផ្ដល់ពរដល់អ្នកដទៃ The way the Apostle Paul puts it in the New Testament is in 2 Corinthians 9:10. បាទនៅក្នុងលោកប៉ុលក៏សាវកប៉ុលក៏បានសរសេរនៅក្នុងសម្ព័ន្ធមេត្រីថ្មីដែរគឺនៅក្នុង2កូរិនថូសចំពុកទី9ខទី10 The Bible says God gives seed to the sower ព្រះគម្ពីរបានចែងថាព្រះអង្គដែលប្រទានគ្រាប់ពូជដល់អ្នកសាបរស់ and bread for food. ហើយប្រទានចំណីអាហារឲ្យគេផងនោះ This is the mystery that will help you once you understand this mystery. បាទអញ្ចឹងគឺនេះហើយគឺជាការលាក់កំបាំងដែលបង្ហាញចេញឲ្យយើងយល់ Some of what God gives you is your food. អញ្ចឹងគឺអ្វីដែលព្រះអង្គប្រទានពរមកឲ្យយើងគឺជាអាហាររបស់យើងសេចក្តីត្រូវការរបស់យើង Some of what God gives you is for you to have food and provide for your family and have a home and an automobile. បាទអញ្ចឹងគឺមានន័យថាមានចំណែកមួយចំនួនដែលព្រះអង្គប្រទានពរមកឲ្យយើងគឺសម្រាប់សេចក្តីត្រូវការរបស់យើងសម្រាប់ក្រុមគ្រួសាររបស់យើងសម្រាប់ផ្ទះរបស់យើង And to have clothes and send your kids to school. បាទជាតម្រូវការជាផ្នែកសម្លៀកបំពាក់ចំណីអាហារថវិកាបញ្ជូនកូនយើងទៅរៀនផ្សេង It's food for you. It's God blessing you for you to enjoy. អញ្ចឹងគឺមានន័យថាជាចំណែកនៃព្រះពរដែលព្រះអង្គប្រទានមកឲ្យជីវិតរបស់យើងឲ្យយើងសប្បាយរីករាយឲ្យយើងមានសេចក្តីសុខ And when God blesses you and you're enjoying what he's blessed you with, don't feel guilty, don't feel ashamed. បាទអញ្ចឹងនៅពេលដែលព្រះអង្គប្រទានពរឲ្យយើងបានចម្រុងចម្រើនយើងមានសេចក្តីសុខជាមួយនឹងពរដែលព្រះអង្គប្រទានឲ្យកុំមានអារម្មណ៍ភ័យខ្លាចកុំមានអារម្មណ៍មិនល្អនោះឡើយបណ្ដាចូលឲ្យយើងមានអំណរ Because it's God's blessing for your life. ពីព្រោះជាប្រពរដែលព្រះអង្គប្រទានពរឲ្យយើងកុំឲ្យយើងទើសទាល់ So eat your food when God blesses you. Buy your car, buy your home, and be blessed. អញ្ចឹងគឺចំណែកណាដែលព្រះអង្គប្រទានពរឲ្យយើងដែលមានន័យថាជាអាហារក្នុងនោះមានពីរផ្នែក
ជាអាហារគឺមានន័យថាផ្ដល់សេចក្តីត្រូវការយើងចឹងយើងប្រើទៅសម្រាប់ជីវិតរបស់យើងទិញឡានទិញម៉ូតូទិញអ្វីដែលយើងត្រូវការដើម្បីជួយដល់ជីវិតរបស់យើងធ្វើទៅ But some of what God gives you is your seed. ប៉ុន្តែមានមួយចំណែកទៀតដែលព្រះអង្គប្រទានពរមកឲ្យយើងគឺទុកសម្រាប់ធ្វើជាគ្រាប់ពូជ And what is seed for? ចឹងតើគ្រាប់ពូជគេទុកធ្វើអីគ្រាប់ពូជ It's for sowing. គឺសម្រាប់ធ្វើអីសាបព្រោះមែនទេ So we eat our food, but we sow our seed. ចឹងគឺមានពីរផ្នែកពពកនៅក្នុងជីវិតរបស់យើងគឺចំណីអាហារដែលព្រះអង្គប្រទានពរមកឲ្យយើងគឺយើងហូបចុកយើងប្រើប្រាស់ទៅកុំទើសទាល់ប៉ុន្តែអ្វីដែលជាគ្រាប់ពូជយើងត្រូវទុកធ្វើជាគ្រាប់ពូជ If we gave all of our food away, we would starve. ចឹងបើព្រះអង្គប្រទានពរឲ្យយើងនៅចំណីអាហារហើយយើងមិនព្រមទទួលយើងឲ្យទៅទៀតមានន័យថាយើងអត់មានអីហូបទេ But if we eat all of our seed, តែមួយទៀតបើសិនជាយើងបានទាំងគ្រាប់ពូជមកនៅតែហូបទៀតហូបទាំងគ្រាប់ពូជទៀត we'll have nothing for tomorrow. ហើយនោះហើយដែលយើងនឹងមិនមានប្រពោឬក៏មិនមាននៅចំណែកបន្តទៀតទេព្រោះយើងហូបផ្ដាច់ពូជហើយ So the Bible says he supplies seed to the sower and bread for food. ចឹងគឺប្រពោមានពីរផ្នែកព្រះគម្ពីរបានចែងថាព្រះអង្គហើយដែលជាអ្នកប្រទានអីគេគ្រាប់ពូជឲ្យអ្នកដែលត្រូវប្រើសម្រាប់សាបព្រោះហើយនឹងចំណីអាហារសម្រាប់សេចក្តីត្រូវការ And that means some of what God gives you is not for you to keep, it's for you to give to others. ចឹងគឺមានន័យថាមានចំណែកខ្លះជាប្រពោការចម្រុងចម្រើនក្នុងជីវិតរបស់យើងដែលព្រះអង្គប្រទានមកឲ្យយើងគឺមិនតម្រូវឲ្យយើងរក្សាទុកសម្រាប់ខ្លួនឯងទេគឺជាគ្រាប់ពូជទៅត្រូវសាបព្រោះផ្ដល់ពរឲ្យអ្នកដទៃទៀត Who does it say that God gives seed to? បាទចឹងគឺមានន័យថាតើអ្នកណាគេជាអ្នកដែលផ្ដល់គ្រាប់ពូជមកឲ្យយើងគឺព្រះជាម្ចាស់ដែលព្រះអង្គមានព្រះបន្ទូលថាព្រះអង្គផ្ដល់គ្រាប់ពូជឲ្យអ្នកដែលសាបព្រោះតើអ្នកណាដែលព្រះអង្គផ្ដល់គ្រាប់ពូជឲ្យគឺអ្នកដែល So who does he give seed to? ចឹងព្រះអង្គឲ្យគ្រាប់ពូជទៅឲ្យអ្នកណាគេត្រឡប់មកវិញឲ្យអ្នកណាគេ Those who sow. ចឹង Those គឺ who sow. ឲ្យអ្នកដែលសាបព្រោះ Let me tell you what I hear people say sometimes. បាទប៉ុន្តែនេះខ្ញុំចង់ប្រាប់មនុស្សគេនិយាយចេះពេលខ្លះ I tell them about God blessing me. បាទចឹងគេប្រាប់ថាអូគេប្រាប់ពីព្រះអង្គប្រទានពរដល់ខ្ញុំដល់ជីវិតរបស់គេ And they say, man, God never gives me blessing like that. បាទចឹងខ្ញុំចែកចាយប្រាប់គេគាត់ថាអេលោកគ្រូ God's never given me anything like បាទ that. លោកគ្រូចែកចាយចឹងខ្ញុំជីវិតខ្ញុំព្រះអង្គអត់ដែលប្រទានពរឲ្យខ្ញុំដូចជាអ្វីដែលលោកគ្រូប្រាប់ខ្ញុំសោះអត់ដែលសោះមិនដែលសោះ I said, well, let me explain it to you. បាទខ្ញុំថាអូបើមិនដែលឡើយខ្ញុំបញ្យល់ចេះ Maybe you're not a sower. បាទប្រហែលបើមិនដែលទទួលបានគ្រាប់ពូជប្រហែលជាយើងមិនមែនអ្នកសាបព្រោះទេមើលទៅ Well, what do you mean? ចឹងគាត់ថាអេលោកគ្រូចង់មានន័យថាម៉េចទេ Maybe every time God gave you something, you kept it for yourself. ចឹងគឺមានន័យប្រហែលជាមានពេលខ្លះព្រះអង្គប្រទានពរឲ្យយើងមែនប៉ុន្តែយើងមកនៅជាប់ត្រឹមយើងយកមកជាប់ត្រឹមយើង God doesn't give seed to people that keep it to themselves. បាទចឹងព្រះអង្គឲ្យជាលើកទី1ហើយឲ្យគ្រាប់ពូជទៅមិនព្រោះចឹងលើកក្រោយទៀតប្រហែលជាដូរហើយតាមមើល Let me explain it. God gives seed to the sower. ចឹងគឺព្រះគម្ពីរបានចែងយ៉ាងច្បាស់ថាព្រះអង្គប្រទានគ្រាប់ពូជទៅដល់អ្នកដែលសាបព្រោះបើមិនសាបព្រោះទេប្រហែលជាមិនបានគ្រាប់ពូជទេ And if some of what God gives you, you give away, God will give you more so you can give more away. ចឹងដូច្នេះបើយើងជាធ្វើជាអ្នកសាបព្រោះយើងអត់នៅដដែលទេព្រះអង្គប្រទានគ្រាប់ពូជឲ្យយើងមិនក្តាប់ទុកទេយើងសាបព្រោះហើយអស់ព្រះអង្គប្រទានមកសាថ្មីម្ដងទៀតយើងព្រោះម្ដងទៀត I didn't read this in a book somewhere. This is my life. បាទចឹងគឺខ្ញុំបានអានសភៅហើយបានឃើញអំពីលក្ខណៈជីវិត The more we give, the more God gives you to give. ចឹងគឺខ្ញុំឃើញពីគំរូជាច្រើនដែលព្រះអង្គធ្វើការថាបើសិនបើព្រះអង្គប្រទានពរឲ្យយើងហើយយើងថ្វាយយើងឲ្យទៅគេបន្តនោះព្រះអង្គនៅតែបន្តប្រទានមកឲ្យយើងច្រើនលើកច្រើនសារ Right, so the last part of the verse says, God will supply and multiply your seed for sowing and increase the harvest of your righteousness. បាទចឹងនៅខបន្ទាប់បានចែងថាព្រះអង្គនឹងធ្វើឲ្យគ្រាប់ពូជនោះពហុគុណហើយធ្វើឲ្យផលនៃសេចក្តីសុចរិតរបស់យើងបានចម្រើនឡើង I have many examples, but I want to give you one simple example tonight. ខ្ញុំមានគំរូទីបន្ទាល់ទីហោជាច្រើនដែលខ្ញុំចែកចាយជូនតែមួយដែលសាមញ្ញ
One time I was preaching in a church about an hour drive from my home. បាទមានពេលមួយខ្ញុំទៅចែកចាយអធិប្បាយព្រះបន្ទូលនៅក្រុមជំនុំមួយដែលមានចម្ងាយប្រហែលជា1ម៉ោងចេញឆ្ងាយចេញពីផ្ទះខ្ញុំ And a little old lady came up and shook my hand. បាទមានអ៊ំស្រីចាស់ម្នាក់មានតូចមកចាប់ដៃខ្ញុំ And when she shook my hand, she put a $20 bill in my បាទអ hand. ញ្ចឹងពេលគាត់មកចាប់ដៃខ្ញុំលោកគ្រូសូមចាប់ដៃមួយក្នុងដៃគាត់មានលុយ20រៀលដាក់ក្នុងដៃ How many you like a handshake like that? បាទបងប្អូនម្នាក់ចូលចិត្តចាប់ដៃមនុស្សដែលមានដៃមានលុយនៅក្នុងដៃអញ្ចឹង I like shaking that hand. បាទខ្ញុំចូលចិត្តបាទដែលមានលុយចាប់ដៃមកអីទេ Now let me tell you something that I've learned. ប៉ុន្តែខ្ញុំចង់ប្រាប់ដល់បងប្អូនអ្វីដែលខ្ញុំបានរៀន Money is just a test. បាទថវិកាគឺជាការលបងលោ My wife and I tithe on all we receive. អញ្ចឹងគឺគ្រួសារខ្ញុំនិងភរិយាខ្ញុំតែងតែថ្វាយដង្វាយ1/10គ្រប់ចំណែកដែលយើងរកបានគ្រប់ពេលដែលយើងរកបានគឺយើងថ្វាយ And then we sow a seed, 10% seed to mission field. អញ្ចឹងគ្រួសាររបស់ខ្ញុំបានថ្វាយដង្វាយ1/10ហើយបន្ទាប់មកទៀតយើងដក10%ទៀតពីប្រាក់ចំណូលហ្នឹងថ្វាយទៅកាន់បេសកកម្មពន្ធកិច្ចផ្សេងជួយដល់គេ Of all we receive. អញ្ចឹងគ្រប់ចំណែកគ្រប់ចំណូលដែលយើងរកបានយើងតែងតែដក1/10ថ្វាយព្រះអង្គ10%ទៀតគឺថ្វាយទៅកាន់ពន្ធកិច្ចផ្សេង So $20 គឺខ្ញុំទទួលបាន20រៀលពីលោកអ៊ំស្រី would be $2 tithe. គឺមានន័យថាម៉េចយើងខ្ញុំត្រូវដក2រៀល$2ដើម្បីអីគេថ្វាយ1/10ទៅព្រះអង្គ And $2 seed for missions so I can come here. ហើយខ្ញុំត្រូវដកលុយ$2ទៀត10%ទៀតហ្នឹងចេញពី20រៀលហ្នឹងថ្វាយទៅដាក់នៅក្នុងបេសកកម្មដើម្បីឲ្យខ្ញុំមានន័យថាខ្ញុំសាបព្រោះដើម្បីឲ្យព្រះអង្គប្រទានពរឲ្យខ្ញុំអាចធ្វើដំណើរធ្វើបេសកកម្មនៅលើពិភពលោក You might be saying this evening, come on, that's only $4. បាទអញ្ចឹងពេលខ្លះបងប្អូនគិតថាហេលោកគ្រូគ្រាន់តែ20រៀលហើយដក20% 4រៀលហ្នឹងតិចហ្នឹង Who cares about $4? លុយ4រៀលកាពិប៉ុណ្ណឹងមានតម្លៃអីប្រហែល God does. ប៉ុន្តែព្រះអង្គទ្រង់ពិតជាយកចិត្តទុកដាក់ពិតជាខ្វល់ខ្វាយ God does. ព្រះអង្គចាប់អារម្មណ៍ព្រះអង្គយកចិត្តទុកដាក់សម្រាប់លុយ4រៀល Because it doesn't matter if it's $20, $200, or $2,000 or $20,000. It's obedience. ពីព្រោះសម្រាប់ព្រះអង្គមិនមែនលុយ Just 20រៀលមិនមែនលុយ200មិនមែនលុយ2000មិនមែនលុយ$20000ហ្នឹងទេប៉ុន្តែអ្វីដែលព្រះអង្គចង់បានពីយើងគឺការដែលយើងគោរពការដែលយើងស្ដាប់បង្គាប់ព្រះអង្គ God saying if you'll tithe on 20, you'll tithe on 200. ចឹងគឺការដែលយើងធ្វើព្រះអង្គគឺចង់មានន័យថាបើយើងអាចថ្វាយដង្វាយ1/10ដកចេញពីលុយ20រៀលបានណាយើងក៏អាចថ្វាយដង្វាយ1/10ចេញពី200បានដែរ Amen? មែនទេអាមែន On the way home from preaching at that church, ពេលដែលខ្ញុំអធិប្បាយព្រះបន្ទូលចប់ហើយខ្ញុំធ្វើដំណើរត្រឡប់មកផ្ទះវិញ we stopped at a store so I could buy ice cream. Look here, I like ice cream. បាទអញ្ចឹងគឺខ្ញុំធ្វើដំណើរហើយឈប់តាមផ្លូវនៅហាងម៉ាតមួយហើយចូលទៅរកការ៉ែមហូបមើលបាទពួកខ្ញុំ I like lots of ice cream. បាទដោយសារចូលចិត្តការ៉ែមច្រើនពេកបានអញ្ចឹង And I come up to the counter where you pay for it. បាទអញ្ចឹងខ្ញុំចូលទៅរើសយកអីវ៉ាន់បានហើយទៅកន្លែងគិតលុយ And I put the ice cream down and there's a man there, he's a little confused. A បាទ man. អញ្ចឹងគឺខ្ញុំដាក់ទៅកន្លែងគិតលុយហ្នឹងហើយមានបរិសម្នាក់ទៀតគាត់ក៏ទិញអីវ៉ាន់ដែរហើយមកជួបខ្ញុំឲ្យមើលដូចជាបាទភ័ន្តច្រឡំអីមួយដែរគាត់ He's trying to buy some much needed food, some milk, some pong, some bread, just milk, eggs and bread. បាទអញ្ចឹងគឺគាត់ទិញគាត់ដើរយកអីវ៉ាន់ច្រើនដាក់ក្នុងកន្ត្រកមាននំប៉័ងមានស៊ុតមាននំផ្សេងច្រើនយកមកគិតលុយដែរ And I noticed the lady that was working in the store, she began to take some of the items and she was taking them and putting them back. បាទអញ្ចឹងគឺបងស្រីដែលគិតលុយហ្នឹងគាត់ចាប់ផ្ដើមមើលអីវ៉ាន់របស់គាត់ហ្នឹងហើយគាត់ចាប់ផ្ដើមយកអីវ៉ាន់មួយចំនួនយកដាក់ត្រឡប់ទៅកន្លែងធ្នើវិញព្រោះគាត់ដកចេញពីកន្ត្រករបស់គាត់ And I said, what are you doing? ហើយខ្ញុំសួរថាបងមិនធ្វើអញ្ចឹងមិនដកចេញពីកន្ត្រកគាត់អញ្ចឹង She said, the man doesn't have enough money. បាទហើយបងស្រីប្រាប់ថាគាត់អត់មានលុយគ្រប់ទេអីវ៉ាន់ហ្នឹងវាលើសលុយគាត់អញ្ចឹងខ្ញុំដកចេញខ្លះ I said, no, give him his groceries. បាទហើយបងខ្ញុំប្រាប់គាត់ថាអូនអត់ទេមិនបាច់ទេមិនបាច់ដកចេញពីកន្ត្រកគាត់ទេអញ្ចឹងគិតលុយបន្តទៀត I
I will pay for them. បាទខ្ញុំនឹងចេញលុយលើសប្រមាណខ្ញុំចេញឲ្យ And the lady said, well, how much? បាទអញ្ចឹងបងស្រីគាត់ថាអេចុះលោកចេញប្រមាណនៅហ្នឹងគាត់លោកដឹងថាលើសប្រមាណអត់ I said, as much as it is. ហើយខ្ញុំថាលើសប្រមាណក៏ដោយក្នុងកន្ត្រកហ្នឹងលើសប្រមាណខ្ញុំចេញទាំងអស់ I mean, how much can it be? It's just some milk, some eggs, and some bread. បាទអញ្ចឹងបងនៅកន្ត្រកហ្នឹងមានប្រមាណបន្តិចតួចដែរហ្នឹងពី3ដបហ្នឹងអញ្ចឹងមិនច្រើនទេ So I helped the man pay for his groceries. បាទអញ្ចឹងខ្ញុំជួយចេញបង់លុយឲ្យបរិះនោះអីវ៉ាន់ដែលគាត់ទិញនៅហាងហ្នឹង And I bought my ice cream. ហើយ Can ខ្ញុំ you sell? បាទខ្ញុំបង់លុយឲ្យគាត់ហើយខ្ញុំគាត់នៅទិញការ៉ែមកខ្ញុំទិញហូបបាទ All with the $20 that lady gave me an hour ago. បាទអញ្ចឹងគឺលុយ20រៀលដែលអ៊ំស្រីចាស់ម្នាក់ហ្នឹងជូនដង្វាយមកខ្ញុំហ្នឹងគឺចេញទៅអស់គ្រប់ហ្មង Do you see what happened? អញ្ចឹងមានអីកើតឡើង God bought me ice cream. អញ្ចឹងព្រះអង្គបានប្រទានឲ្យខ្ញុំគ្រប់បានការ៉ែមួយដើម I bought a man groceries. ហើយខ្ញុំសល់ប្រមាណខ្ញុំថ្វាយខ្ញុំជូនដង្វាយជួយចេញលុយចេញអីវ៉ាន់ប្រមាណដែលគាត់ទិញហ្នឹងបានបរិះម្នាក់ទៀតបានគ្រប់គ្រាន់ទៀត And it didn't cost me anything. អញ្ចឹងគឺរាប់ទៅគឺខ្ញុំអត់បានចេញលុយពីកប៉ាល់ខ្ញុំអីមួយរៀល All it took for me was to be obedient to say, as you give to me, God, I will be a blessing to others. អញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើគឺអត់មានត្រូវបង់លុយអីខ្ញុំផងគ្រាន់តែព្រះអង្គប្រទានមកឲ្យខ្ញុំហើយខ្ញុំធ្វើតាមព្រះអង្គទៅរួចរាល់ខ្ញុំរួចខ្លួន And if you will determine in your heart to bless people with what God gives you, God will bless you the same way. បាទអញ្ចឹងបើសិនជាយើងនៅតែមានបន្តមានចិត្តគំនិតអំពីការដែលព្រះអង្គប្រទានពរមកឲ្យយើងអាចជួយដល់អ្នកដទៃទៀតបាន I have so many stories like that, many stories. ខ្ញុំមានរឿងជាច្រើនកើតឡើងទីបន្ទាល់ច្រើនស្តៀងនឹងមានទីបន្ទាល់ច្រើនណាស់ The third thing is just give God a reason to give you more money. ចំណុចទី3ចំណុច Make a commitment. Make a commitment to God. Say, God, as you bless me, I'll give and just pick a percentage. បាទចំណុចទី3គឺព្រះអង្គហៅទៅដល់ព្រះជាម្ចាស់ដើម្បីឲ្យព្រះអង្គទ្រង់អាចប្រទានពរឲ្យយើងបន្ថែមទៀត Yeah, did you get it? So say, God, as you bless me, I'll give 5% extra to help plant churches in Cambodia. ចឹងគឺមានន័យថាយើងធ្វើការគិតគូរពិចារណានៅអ្វីដែលយើងនឹងត្រូវថ្វាយទៅព្រះអង្គថែមទៀតលើសពីដង្វាយ1/10របស់យើងចឹងយើងអាចប្រាប់ទៅព្រះអង្គពីមូលហេតុយើងអាចលាក់ឡើងជាមួយព្រះអង្គថាព្រះអង្គឥឡូវនេះខ្ញុំញែកបន្ថែមទៀតដង្វាយ 5% ថែមទៀតដើម្បីថ្វាយទៅផ្នែកពន្ធកិច្ចឬក៏បេសកកម្មហើយសូមព្រះអង្គប្រទានពរឲ្យខ្ញុំថែមទៀតមក You see, then if God doesn't bless you with anything, you don't have anything you have to give. ចឹងគឺបើយើងលាក់ឡើងមួយព្រះអង្គចឹងហើយយើង10%ចឹងហើយបើព្រះអង្គមិនព្រមប្រទានពរឲ្យយើងចឹងមានន័យថាយើងក៏មិនអាចថ្វាយទៅកាន់ពន្ធកិច្ចផ្សេងទៀតដែរ But if God blesses you, you just give him 5% of what he blesses you with. ចឹងដូច្នេះបើយើងលាក់ឡើងជាមួយព្រះអង្គយ៉ាងដូច្នេះហើយព្រះអង្គបានធ្វើកិច្ចការរបស់ព្រះអង្គព្រមប្រទានពរឲ្យយើងត្រូវតែធ្វើតាមអ្វីដែលយើងបានសន្យា It puts all the responsibility on God to bless you. ចឹងគឺមានន័យថាយើងថ្វាយទៅព្រះអង្គគឺយើងផ្ទេរទំនួលខុសត្រូវទាំងប្រមាណអ្វីដែលយើងជាសេចក្តីត្រូវការរបស់យើងទៅដល់ព្រះអង្គជាអ្នកប្រទានពរឲ្យយើង And then as God blesses you, you just be a blessing with that 5% extra. ចឹងនៅពេលដែលព្រះអង្គបានឆ្លើយតបនៅទៅទំនួលខុសត្រូវរបស់ព្រះអង្គធ្វើប្រទានពរមកយើងហើយយើងធ្វើតាមអ្វីដែលយើងសន្យាគឺយើងមានលទ្ធភាពអាចថ្វាយទៅអ្វីដែលយើងបានគិតហើយ If you don't make any money, you have nothing to give. បើសិនបើយើងដល់ពេលដែលយើងត្រូវថ្វាយយើងអត់មានអត់បញ្ហាព្រោះគ្រាន់តែយើងនិយាយប្រាប់ព្រះអង្គតែប៉ុណ្ណឹង But if God blesses you with much, you have much to give. ចឹងគឺតែបើសិនបើព្រះអង្គធ្វើការប្រទានពរឲ្យយើងច្រើនយើងក៏មានច្រើនថ្វាយទៅដល់អ្នកឲ្យទៅកាន់អ្នកដទៃទៀតដែរ I want to move along here just a little bit. I want you to understand God will only deal with what you have. ចឹងគឺទីមួយទៀតគោលការណ៍គឺព្រះអង្គទ្រង់ធ្វើការឬក៏ប្រទានពរឲ្យយើងទៅតាមអ្វីដែលយើងមាន Some of you might be saying tonight, I don't have very much. មានអ្នកខ្លះគិតថាអូលោកគ្រូខ្ញុំអត់សូវមានចំណូលច្រើនផង God knows that. He's going to work with what you do have. ព្រះអង្គទ្រង់ជ្រាបដឹងហើយ
ចំណូលរបស់យើងតិចតួចក៏ដោយច្រើនក៏ដោយព្រះអង្គនឹងធ្វើការទៅតាមអ្វីដែលយើងមានហ្នឹងហើយ There was a woman in the Old Testament, her husband died. She was so poor they were going to come take her children because she owed them money. បាទអញ្ចឹងគឺមានស្ត្រីម្នាក់នៅសម្ព័ន្ធមេត្រីចាស់ប្តីរបស់គាត់ស្លាប់ទៅជាស្ត្រីមេម៉ាយហើយគាត់មានភាពក្រីក្រខ្លាំង And she went to the prophet and said, Elisha, you must help me. You must help me. បាទអញ្ចឹងគឺគាត់ទៅជួបជាមួយនឹងជាការីអេលីយ៉ាហើយនិយាយថាលោកជាការីសូមជួយខ្ញុំលោកត្រូវតែជួយខ្ញុំ And he said, okay, what do you have? បាទអញ្ចឹងជាការីគាត់ថាហ្នឹងហើយខ្ញុំជួយតែឥឡូវបងមានន័យដែរមានអ្វីនៅក្នុងដៃនៅក្នុងពីពងសាវតាខ្សែ And the woman said, ទី4ខកពីអូន this is real important. And the woman said, I have nothing. បាទក្នុងរឿងហ្នឹងលើកដំបូងដែលជាការីសួរថានាងមានអ្វីមានអីនៅក្នុងដៃឯងមានអីឯងគាត់ថាអត់មានទេលើកទីបាទគាត់និយាយថាខ្ញុំអត់មានអីហង And except a jar of oil. បាទអញ្ចឹងគាត់ថាខ្ញុំអត់មានអីផងមកស្ទុះក្រោយមកគាត់គិតឃើញថាអូខ្ញុំមានប្រេងខ្លះដែរ Now God has something to work with. អញ្ចឹងគឺដល់ពេលគាត់ឆ្លើយថាខ្ញុំមានប្រេងខ្លះហ្នឹងហើយចំណុចហ្នឹងដែលព្រះអង្គនឹងធ្វើការជាមួយនឹងប្រេងហ្នឹង But first the woman said, I have nothing. ប៉ុន្តែឃ្លាដំបូងស្ត្រីនោះនិយាយថាខ្ញុំគ្មានអីផង God doesn't work with your nothing. He works with what you have. បាទអញ្ចឹងបើយើងនិយាយថាយើងគ្មានអីសោះអញ្ចឹងព្រះអង្គថាក៏អត់មានអីធ្វើកិច្ចការសោះដែរអត់មានអីសោះគឺអត់មានការអស្ចារ្យសោះដែរ I've been in church all my life and I've listened to Christians pray for a long time. បាទខ្ញុំកើតមកបាទរស់នៅក្នុងក្រុមជំនុំយូរហើយក៏បានឮគឺបរិស័ទបានអធិដ្ឋានយូរឆ្នាំដែរអធិដ្ឋានច្រើន And I listen to Christians pray and they say, ខ្ញុំបានឮមានគឺបរិស័ទគេអធិដ្ឋាន Lord, ថា I don't have enough money. បាទអធិដ្ឋានថាអូព្រះអង្គហើយខ្ញុំគ្មានលុយគ្រប់គ្រាន់ទេ Lord, I don't have enough education. ព្រះអង្គខ្ញុំគ្មាននៅការអប់រំគ្រប់គ្រាន់នឹងគេទេ Lord, I don't have a lot of strength. ព្រះអង្គខ្ញុំក៏គ្មានកម្លាំងធ្វើការដែរ And God is saying, would you stop telling me what you don't have? I'm very aware of what you don't have. ហើយពេលនោះព្រះអង្គក៏ឆ្លើយតបថាអាចឈប់អធិដ្ឋានប្រាប់ខ្ញុំណាអ្វីដែលកូនអត់មានបានទេឥឡូវសូមប្រាប់អ្វីដែលកូនមានបានអត់ I can't work with what you don't have. I can only work with what you do have. ព្រោះយើងមិនអាចធ្វើកិច្ចការអស្ចារ្យទៅលើអ្វីដែលកូនគ្មានទេអញ្ចឹងអ្វីដែលកូនមានប្រាប់មកធ្វើបានហើយ And once that woman said, I have this jar of oil, the jar of oil was enough for her miracle. បាទអញ្ចឹងគឺនៅពេលដែលស្ត្រីនោះគាត់និយាយថាឥឡូវខ្ញុំមានប្រេងខ្លះដែរអញ្ចឹងប្រេងហ្នឹងហើយគឺជាកន្លែងជារបស់ដែលព្រះអង្គអាចធ្វើការអស្ចារ្យបាន God began to work a miracle in her life when she brought to the man of God what she did have. អញ្ចឹងគឺព្រះអង្គបានធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ស្ត្រីនោះនៅពេលដែលគាត់សម្រេចចិត្តយកអ្វីដែលគាត់មានទៅឲ្យអ្នកបម្រើរបស់ព្រះអង្គនោះព្រះអង្គធ្វើការអស្ចារ្យ In the book of Mark, chapter 6, it tells us about the multitude with Jesus a long time. ចឹងនៅក្នុងកាពីម៉ាកុសក៏បានចែងចំពុកទី6បានចែងអំពីថាមាននៅវងមនុស្សដើរតាមព្រះយេស៊ូវជាច្រើន And the disciples said, send them away so they can go buy food. Send them away. ហើយមានពេលមួយនោះក្រុមសាវករបស់ព្រះអង្គថាអូសូមប្រាប់គាត់ថាឲ្យត្រឡប់ទៅវិញទៅត្រឡប់ទៅរកម្ហូបអាហារទៅទិញម្ហូបមកព្រោះថ្ងៃត្រង់ហើយអត់មានអីហូបទេ And Jesus says, no, you give them something to eat. បាទប៉ុន្តែព្រះយេស៊ូវថាអត់ទេទៅបន្តទៀតឥឡូវកូនសិស្សទាំងអស់គ្នាត្រូវទៅរកម្ហូបអាហារឲ្យមហាជនទាំងអស់នេះហូប And just like the woman, they said, we don't have anything. បាទដូចជាស្ត្រី What do you want us to do? ខ្ញុំអត់មានអីផងអត់មានអីទាំងអស់ And Jesus said, what do you have? ចឹងបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលថាចុះឥឡូវយើងមានអីគេឥឡូវយើងមានអីមក And they said, well, we have 5 loaves and 2 fish. បាទចឹងគេរកចុះរកឡើងឃើញថាអូលោកគ្រូឥឡូវយើងមាននំប៉័ង5ដុំហើយត្រី2កន្ទុយមានតែប៉ុណ្្នឹងឯង And it did not have anything to do with 5 loaves and 2 fish. ចឹងគឺមានតែនំប៉័ង5ដុំត្រី2កន្ទុយទេ It wouldn't have mattered if they would have came and said, Jesus,
We only found half a sandwich because Peter ate everything else. បាទអញ្ចឹងទោះបីជានំប៉័ង5ដុំត្រី2កន្ទុយឬក៏បើសិនមកគេនិយាយថាអូលោកគ្រូឥឡូវយើងរកអីមិនបានសោះមានតែនំសាំងវិចតែមួយកណាត់ទេព្រោះពេត្រុសហូបអស់ហើយនៅសល់តែមួយកណាត់ Because Jesus was going to do a miracle. ពីព្រោះព្រះអង្គទ្រង់នឹងធ្វើការអស្ចារ្យមានប្រមាណក៏ដោយបន្តិចក៏ដោយ And all Jesus was waiting for was for them to bring them what they had. អញ្ចឹងអ្វីដែលព្រះអង្គទ្រង់រងចាំនោះគឺឲ្យគេនាំយកអ្វីដែលគេរកបានគេមានហ្នឹងយកមកឲ្យព្រះអង្គធ្វើការអស្ចារ្យ It could have been 10 fish, half a fish, or 3 fish. It wouldn't have mattered. ប្រហែលជាអាចមានត្រី10ក៏ដោយមានត្រី5ក៏ដោយត្រីមួយចាហៀងមួយកណាត់ដោយក៏មានការអស្ចារ្យកើតឡើងដែរ The miracle took place មានការអស្ចារ្យអាចកើតឡើងបាន when they took what they had and they put it into the hands of Jesus. គឺនៅពេលដែលគេយកអ្វីដែលគេមានហើយដាក់នៅក្នុងព្រះហស្ថរបស់ព្រះយេស៊ូវ And they let Jesus bless it. ហើយអនុញ្ញាតឲ្យព្រះយេស៊ូវប្រទានពរដល់អ្វីដែលគេមានហ្នឹង And they let Jesus break it and give it away. ហើយអនុញ្ញាតឲ្យព្រះយេស៊ូវកាច់បំបែកអ្វីដែលគេមានហើយឲ្យថ្វាយទៅឲ្យដល់អ្នកដទៃទៀត And God fed all the people. ចឹងបានគម្ពីរបានចែងថាព្រះអង្គបានផ្គត់ផ្គង់អាហារទៅដល់មនុស្សទាំងអស់គ្នា And they were full and satisfied. ហើយគេបានហូបឆ្អែតគ្រប់គ្រាន់ឆ្អែតគ្រប់គ្នាជាង 5,000 នាក់ And then they gathered up what was left over. ហើយក៏គេប្រមូលអាកំតិចកំទីដែលសេសសល់ដែលកាច់ទៅវាធ្លាក់ទៅនេះទៅនោះប្រមូលមក 12 full baskets. បាន12ល្អីទៀតបាទល្អីបាន12ល្អីទៀតប្រមូល Because God's the God of abundance. ព្រោះព្រះអង្គគឺជាព្រះដែលផ្គត់ផ្គង់លើសពីសេចក្តីត្រូវការ God's the God of more than enough. ព្រះអង្គជាព្រះដែលប្រទានពរឲ្យយើងច្រើនបរិបូរណ៍ហូរហៀ God still wants to do miracles in our lives. ព្រះអង្គនៅតែចង់ធ្វើកិច្ចការអស្ចារ្យក្នុងជីវិតរបស់យើង He's waiting to do miracles like that in your life and in your church. ព្រះអង្គទ្រង់ក៏ទន្ទឹងរង់ចាំចង់ធ្វើការអស្ចារ្យដូចនៅក្នុងព្រះគម្ពីរក្នុងជីវិតរបស់លោកអ្នកបងប្អូនដែរ He's waiting for you to bring to him what you have. ព្រះអង្គរង់ចាំយើងឲ្យយើងនាំយកអ្វីដែលយើងមានថ្វាយទៅព្រះអង្គ And stop telling him what you don't have. Just bring what you have. ហើយឈប់ប្រាប់ព្រះអង្គអានោះអ្វីដែលយើងអត់មានប៉ុន្តែ Let អ្វីដែល God យើង do the មាន miracle. ថ្វាយទៅដល់ព្រះអង្គ Let God do the ព្រះ miracle. អង្គទ្រង់នឹងធ្វើការអ We ស្ចារ្ just យ give him what we have. អ្វីដែលយើងមានថ្វាយព្រះអង្គ We're going to close up our time today with a little example. បាទយើងនឹងបញ្ចប់ដោយគំរូឧទាហរណ៍មួយ We're going to start in verse 38. នៅក្នុងខ The ទី Bible says in Luke 38 6:38. នៅក្នុងលូកាចំពុកទី6ខទី38 The Bible says, give, and it will be given to you. បានចែងថាចូលធ្វើអំណោយដល់អ្នកដទៃនោះព្រះជាម្ចាស់នឹងប្រទានអំណោយដល់អ្នករាល់គ្នាដែរ It says, give, and it will be given to you. បាទអញ្ចឹងគឺព្រះអង្គចង់មានព្រះបន្ទូលថាចូលថ្វាយវាទៅអញ្ចឹងមានន័យថាអ្វីដែលយើងមានឲ្យស្អីទៅគេក៏បានដែរមិនចាំបាច់តែលុយទេឲ្យតែយើងឲ្យទៅគេព្រះអង្គនឹងប្រទានពរឲ្យអ្វីដែលយើងឲ្យនឹងមកវិញ And what that means is, whatever you give, អញ្ចឹងគឺមានន័យថាស្អីក៏ដោយដែលយើងឲ្យទៅគេរបស់អីមួយ that's what's given to you. អញ្ចឹងគឺយើងនឹងបានអានឹងមកវិញ If you give forgiveness, អញ្ចឹងបើសិនជាយើងឲ្យការលើកលែងទោសឲ្យគេ God gives you forgiveness. ព្រះអង្គប្រទានឲ្យយើងមកវិញអីគេការ If លើ you កលែង give ទោស your មកវិញ time, បើមិនយើងឲ្យពេលវេលារបស់យើងទៅឲ្យគេ God blesses your time. ព្រះអង្គប្រទានពរប្រទានពេលវេលារបស់យើង If you give from your financial resources, បើសិនបើយើងឲ្យថាវិការជួយផ្នែកហិរញ្ញវត្ថុដល់គេ God blesses your resources. ព្រះអង្គក៏ប្រទានពរត្រឡប់មកយើងថាវិការមកវិញដែរ And it says when God gives, he gives pressed down, pouring over, and all that good stuff. បាទអញ្ចឹងគឺនៅឃ្លាបន្ទាប់បានចែងថាម៉េចទ្រង់នឹងប្រទានឲ្យយ៉ាងបរិបូរណ៍ហូរហៀព្រះអង្គនឹងវល់ឲ្យអ្នកតាមរង្វាល់ដែលអ្នកឲ្យទៅគេ But it says at the end of this verse, it says, by the same measure you use, it will be measured to you in return. បាទអញ្ចឹងគឺនៅឃ្លាចុងក្រោយហ្នឹងហើយគឺព្រះអង្គឲ្យតាមរង្វាល់មុនមិញនេះព្រះអង្គឲ្យដោយរលាក់ដោយជន់ពីលើបាទច្រើន This is the most important part. Ready? បាទនេះគឺជាចំណុចសំខាន់ Is always true to his word. ព្រះអង្គទ្រង់តែងតែស្មោះត្រង់ធ្វើតាមអ្វីដែលព្រះអង្គមានព្រះបន្ទូល God cannot lie. ព្រះអង្គមិនដែលកុហកទេ God doesn't honor people.
He honors principles. បាទអញ្ចឹងព្រះអង្គមិនឲ្យតម្លៃទៅលើគាត់តែមនុស្សទេប៉ុន្តែឲ្យទៅលើគោលការណ៍អ្វីដែលការគោរពតាមពាក្យសម្ដី God doesn't honor me. ព្រះអង្គមិនគ្រាន់តែឲ្យតម្លៃខ្ញុំមកមុខទេ He blesses me when I obey his principles. ព្រះអង្គប្រទានពរឲ្យខ្ញុំនៅពេលដែលខ្ញុំធ្វើតាមគោរពតាមគោលការណ៍របស់ព្រះអង្គ So God said in his word, the measure you use, that's the measure it'll become back to you. បាទអញ្ចឹងព្រះអង្គមានព្រះបន្ទូលថាយើងប្រើនៅរង្វាល់បែបណាអ្វីដែលអ្នកវាល់ឲ្យគេយ៉ាងណាព្រះអង្គក៏នឹងប្រទានពរវាល់ត្រឡប់មកវិញយ៉ាងនោះដែរ Here's the example I want to give you. ឥឡូវយើងមើលគំរូដែលខ្ញុំបង្ហាញចាំមើលទាំងអស់គ្នា Tonight, នៅល្ងាចនេះ we're going to take our fruitful season យើងនឹង pledge ទទួល offering. នៅបានដែលយើងសរសេរពីដង្វាយដែលយើងសន្យានៅក្នុងរដូវនៃការបង្កើតផល This is not your tithe. This is after you've tithed. បាទអញ្ចឹងនេះមិនមែនជាដង្វាយ 1/10 របស់យើងទេនៅក្នុងដង្វាយនេះគឺលើសពី 1/10 របស់យើង Now, I'm going to give you a fact that I wish was not true. បាទអញ្ចឹងគឺខ្ញុំចង់បង្ហាញរឿងមួយដែលខ្ញុំគិតថាមិនត្រឹមត្រូវ I wish what I'm going to tell you was not true. បាទខ្ញុំនេះជាឧបមា I wish it wasn't true. បាទឧបមាថាខ្ញុំធ្វើនេះវាអត់ត្រឹមត្រូវ And I would love it if you'd prove me wrong tonight so I can say, I'm sorry, I was wrong. បាទអញ្ចឹងគឺខ្ញុំពេលដែលខ្ញុំធ្វើទៅបើសិនតែខុសប្រាប់ខ្ញុំថាខុសអញ្ចឹងខ្ញុំនឹងនិយាយថាអូសុំទោសបាទខ្ញុំធ្វើខុសអញ្ចឹងយើងឧបមាបន្តិចមើល But the fact is, some of you won't do anything. បាទប៉ុន្តែអញ្ចឹងការពិតជាក់ស្ដែងពេលខ្លះយើងអត់ឲ្យអ្វីទាំងអស់ They won't make any pledge. They won't make any pledge. បាទអ្នកខ្លះក៏អត់បានធ្វើនៅការសរសេរនៅពាក្យសន្យាដែរសរសេរនៅ I'm just being real with you. បាទអញ្ចឹងប៉ុន្តែខ្ញុំចង់ធ្វើឲ្យឃើញការពិត Because you'll say, I don't have very much. I don't have very much to do that. បាទដោយសារអីដោយសារអ្នកខ្លះគាត់និយាយថាអូឲ្យខ្ញុំសន្យាមិននេះដង្វាយ fruit បង្កើតផលនេះខ្ញុំអត់មានថវិកាគ្រប់គ្រាន់ផងអញ្ចឹងខ្ញុំមិនហ៊ានសេទេខ្ញុំអត់ធ្វើទេ And guess what? Next year, you're in the same place. អញ្ចឹងគឺមានអីកើតឡើងបើសិនជាយើងអត់ធ្វើសោះនៅ You're in ឆ្នាំ the នេះ same condition. យើងគិតថាយើងអត់មានគ្រប់គ្រាន់អញ្ចឹងឆ្នាំក្រោយគិតថាយើងមានគ្រប់គ្រាន់ទេបើយើងអត់ធ្វើ Next year, you still don't have anything. អញ្ចឹងយើងរៀនហើយយើងយល់គោលការណ៍យើងអត់ធ្វើឆ្នាំនេះឆ្នាំក្រោយនៅតែអត់ធ្វើហើយឆ្នាំក្រោយអត់ធ្វើតែ And the next year, you still don't have anything. អញ្ចឹងគឺអត់មាននៅតែអត់មានដដែលនៅតែអត់មានដដែលអញ្ចឹងអត់មានឱកាសដើម្បីសរសេរព្រោះយើងគិតថាអត់មាន And if I came back 5 years from now, you still won't have anything. អញ្ចឹងគឺខ្ញុំមកឆ្នាំនេះហើយ5ឆ្នាំក្រោយខ្ញុំមកទៀតសួរបរៀនដដែលអ្នកដែលអត់ធ្វើគឺអត់នៅទទួលបានដដែល Because you won't believe God to give something of what he's given to you and sow a seed. អញ្ចឹងដោយសារអីដោយសារតែលោកប្អូនពេលខ្លះយើងអត់ជឿនៅអ្វីដែលជាព្រះបន្ទូលព្រះអង្គបានសន្យាថាព្រះអង្គនឹងប្រទានគ្រាប់ពូជឲ្យអ្នកសាបព្រោះអញ្ចឹងយើងអត់ជឿយើងអត់សាបព្រោះយើងក៏មិនទទួលបាន Amen. អាមែន But some of you will say, I want to give, and you'll come with your measure. អ្នកខ្លះទៀតថាហេខ្ញុំទទួលព្រមទូលព្រះអង្គកែប្រែចិត្តគំនិតខ្ញុំចង់ថ្វាយដែរប៉ុន្តែឥឡូវធ្វើប៉ុណ្ណេះសិនចុះ And you'll say, here God, look at me, I'm going to give. បាទដំបងព្រះអង្គខ្ញុំមិនសូវហ៊ានច្រើនមកធ្វើប៉ុណ្ណេះព្រះអង្គសូមមើលនេះអូពិបាកប៉ុណ្ណេះ Now it's very important that these people understand I'm not talking about the amount here. It's not the amount, it's the measure. We're talking about the measure. បាទអញ្ចឹងគឺសូមលោកអ្នកបងប្អូនយល់ឲ្យច្បាស់ខ្ញុំមិននិយាយអំពីចំនួនទេតិចច្រើនទេប៉ុន្តែខ្ញុំនិយាយពីរង្វាល់ស្អែកតែយើងចង់វាល់ប្រហែលក៏បានដែរតាមតែយើងមានជំនឿអញ្ចឹងខ្ញុំមិននិយាយរឿងចំនួនទេនិយាយរឿងវាល់យើងវាល់ដាក់ប្រហែលគឺរបស់យើងប៉ុណ្ណឹងឯង Because for some of you $10 would be a sacrifice. បាទពីព្រោះមានអ្នកខ្លះ$10ហ្នឹងគឺធំណាស់ច្រើនណាស់សម្រាប់គាត់ខ្វះខាតតែ$10គឺមានតម្លៃ And God knows that. ហើយព្រះអង្គទ្រង់ដឹង God's talking about your measure, not the amount. Your measure you use. ចឹងគឺព្រះអង្គមិននិយាយពីរឿងចំនួនតិចច្រើនទេប៉ុន្តែព្រះអង្គចង់និយាយពីរឿងរង្វាល់ដែលយើងវាល់យើងប្រើអីវាល់ថ្វាយទៅព្រះអង្គយើងប្រើអីគេ There are people in every church where $1,000 would not be the same sacrifice. បាទហើយក៏បើយើងនិយាយពីរឿងចំនួនវិញអ្នកខ្លះក៏ឲ្យទៅដល់10000នោះប៉ុន្តែ10000សម្រាប់គេអ្នកដែលគេមានបន្តិចជាង10រៀលអ្នកខ្លះក៏អត់មានផង So here's how some people do. Here I am going, oh, I forgot about my cell phone.
បាទអញ្ចឹងគឺចាប់ផ្ដើមរៀបចំថានឹងថ្វាយព្រះអង្គហើយបាទគិតចុះគិតឡើងទូរស័ព្ទរៀងចាស់ដែរចង់ទិញថ្មីអញ្ចឹងដកចេញតិចសិន Oh, I forgot I want to go out to Thai food after church. បាទអញ្ចឹងនៅអាហារថែមទៀតទិញអីផ្សេងទៀតអញ្ចឹងដកខ្លះបន្តិចទៀត Oh, that's an awful lot to give. បាទអញ្ចឹងក៏មើលទៅដូចនៅគួសមដែរតាដកតិចទៀត Here, God. បាទអញ្ចឹងគឺដកចុះដល់ឡើងព្រះអង្គប៉ុណ្ណឹងគ្រប់ប៉ុណ្ណឹង Oh, okay. And then some people will come and they'll bring this measure. បាទអ្នកខ្លះទៀតមកអត់មានសភាតូចមានសភាធំដាក់ធំបង And again, we're not talking about the amount. We're talking about the measure you use. អញ្ចឹងខ្ញុំអត់និយាយពីរឿងចំនួនទេខ្ញុំនិយាយពីរឿងរង្វាល់ដែលយើងយកអីទៅវល់ឲ្យព្រះអង្គស្អីគេឧបករណ៍អីគេ The measure you use according to what you have. អញ្ចឹងគឺយើងប្រើរង្វាល់យើងយកទៅឧបករណ៍យើងប្រើតាមអ្វីដែលយើងមាន Here, God. តើព្រះអង្គខ្ញុំមានខ្ញុំហ៊ានប៉ុណ្ណេះ And some will use this measure. បាទអ្នកខ្លះទៀតដាក់វែកហ្មងព្រះអង្គខែតិច The measure out of what you have. អញ្ចឹងគឺអ្វីដែលយើងមានណាយើងវល់តាមអ្វីដែលយើងមាន And some of you are getting stirred up in faith tonight and you're saying, I want to use this measure from what I have. I want God's blessing in my life. ខ្ញុំចង់ទទួលពពកពីបងច្រើនតាមទៀតអញ្ចឹងជោគឲ្យច្រើនតិចបង Here, God. បាទព្រះអង្គខ្ញុំហ៊ានប៉ុណ្ណឹង And some of you are going to say, I'm filled with faith tonight. បាទគ្រូសាមណី I'm filled with faith tonight. ក៏មានជំនឿ God, ខ្ញុំរង្វាល់ធំនេះ I want some of what this preacher's talking ខ្ញុំ about. ចង់បានទាំងអស់ហ្នឹង Come on. មានព្រះបន្ទូលឲ្យជំនឿខ្ញុំដុតឡើងខ្លាំងឥឡូវខ្ញុំដាក់ធំ I want some of this, what this preacher's talking about tonight. ខ្ញុំចង់ឲ្យមានការអស្ចារ្យកើតឡើងដោយលោកគ្រូចែកចាយ Amen. And you're filled with faith. បាទយើងមានជំនឿពងតែដុតឡើង And you say, God, I want to make a sacrifice. ខ្ញុំចង់លះបង់អាធំ Here, God. ចូលទៅ I believe you, God. ជឿថាព្រះអង្គនឹងធ្វើការអស្ចារ្យ Amen. Amen. There'll come a time in your life មានពេលខ្លះនៅក្នុងជីវិតរបស់យើង you're going to have a need and you're going to pray. ដែលយើងនឹងមានតម្រូវការដែលយើងត្រូវការហើយយើងអធិដ្ឋានសូមព្រះ It អង្គ will happen. នឹងកើតឡើងក្នុងជីវិតរបស់យើងដឹងតែមានហើយ And you'll say, God, I have a need. Would you help me, God? ហើយយើងអធិដ្ឋានដល់ព្រះអង្គខ្ញុំមានសេចក្តីត្រូវការសូមជួយដល់ខ្ញុំ And God will say, of course I will help you. I'm a loving God. ព្រះអង្គនឹងមានព្រះបន្ទូលថាយើងនឹងជួយអ្នកហើយដោយសារយើងជាព្រះជាសេចក្តីស្រឡាញ់ដែលនឹងជួយអ្នក I'm a giving and generous God. យើងគឺជាព្រះដែលសប្បុរសយើងនឹងឲ្យតា And all the resources are at my disposal because I own it all, God says. ហើយធនធានទាំងឡាយគឺយើងមានទាំងអស់ព្រោះយើងជាម្ចាស់កម្មសិទ្ធិអ្វីដែលនៅលើផែនដីហ្នឹងតា God says the earth is the Lord's. ព្រះអង្គថាផែនដីដែលធំនេះ The silver is His and the gold is His. បាទផែនដីមាសប្រាក់ទាំងអស់សុទ្ធតែជាកម្មសិទ្ធិរបស់ព្រះអង្គតា And you'll say, God, good, God, here, help me, God. ហើយយើងលើកអាធំលើកថ្វាយព្រះអង្គនេះសូមវល់ឲ្យខ្ញុំដាក់ប៉ុណ្ណេះមក And God will say, yes, I can help you, but that doesn't look like your measure. បាទអញ្ចឹងព្រះអង្គថាមានអីខ្ញុំអាចឲ្យទៅប៉ុន្តែអានេះដូចជាមិនអាឧបករណ៍ដែលអ្នកប្រើវល់កាលមុនហង But God, I need help. តែព្រះអង្គខ្ញុំត្រូវការជំនួយធំអញ្ចឹងខ្ញុំត្រូវការ And God says, yes, and I'm going to help you. បាទព្រះអង្គថាយើងនឹងជួយហើយ But I'm true to my word. ប៉ុន្តែខ្ញុំគោរពតាមពាក្យរបស់ខ្ញុំណា I said in my word I can only use your measure. បាទខ្ញុំជាព្រះហើយខ្ញុំមានព្រះបន្ទូលប្រាប់អ្នកហើយតើខ្ញុំនឹងវល់តាមរង្វាល់ដែលអ្នកមានឥឡូវអ្នកវល់អាមួយណា God says, no, that's not your measure. វល់But God, យ៉ាងហោចយ៉ាងបានប៉ុណ្ណេះដែរយ៉ាងហោចដែរក៏បានប៉ុណ្ណេះដែរបង God said, no, that's not your measure. បងថាមិនមែនអាហ្នឹងកាលមុនហ្នឹងមិនមែនទេ You don't mean this, do you, God? បាទអញ្ចឹងថាព្រះអង្គឲ្យខ្ញុំយកអាតូចហ្នឹងហើយសមត្ថភាពរបស់ព្រះអង្គធំហើយមិនបានប៉ុណ្ណឹងអញ្ចឹង God says, yes, that's your measure. បាទព្រះអង្គថាហ្នឹងហើយឧបករណ៍ប្រើថ្ងៃមុនហ្នឹង And so God comes. បាទអញ្ចឹងព្រះអង្គមកវល់ And he, បាទបងថាបាទអញ្ចឹងថ្ងៃមុនហ្នឹងគៀសឥឡូវគៀសដែរ and he gives to you with the same measure you gave. ចឹងគឺមានន័យថាព្រះអង្គនឹងប្រទានពរឲ្យយើងក្នុងសេចក្តីត្រូវការយើងទៅតាមរង្វាល់អ្វីដែលយើងប្រើប្រាស់ថ្វាយទៅព្រះអង្គ And for some of you, when you cry out to God, God will use this measure because this is your measure. បាទអ្នកខ្លះយើងទូលសូមព្រះអង្គប្រទានពរមកឲ្យយើងតាមវែករបស់យើងនឹងយើងប្រើវែកយើងបាន Some វែ of ក you, God will use this measure because that was your measure. បាទដៃឈោកតកនេះប្រើអាហ្នឹងបានប៉ុណ្ណឹង
But some of you are very humble tonight. បាទអ្នកខ្លះទៀតយើងទទួលស្គាល់ Very humble យើងមកទៀបខ្លួនណា and very obedient. ហើយស្ដាប់បង្គាប់ព្រះអង្គណា And you'll have a need in your life. ហើយយើងដឹងថាយើងនឹងមានតម្រូវការហើយ And you'll say, God, would you help me? បាទនិយាយថាព្រះអង្គខ្ញុំត្រូវការ And God will say, of course I'll help you. ព្រះអង្គថានឹងយើងនឹងជួយដល់អ្នក But daughter, son, that's not your measure. ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាអូបងអើយនេះមិនមែនជារង្វាល់ដែលកូនថ្វាយពីថ្ងៃមុនទេទូចពេក But you say, but God, I would be so thankful if you would just give me ទាំង this. ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គទ្រង់ស្មោះត្រង់ And God says, I'm so glad you're grateful and I'm so glad you're humble, but I can only use your measure. ចឹងជួនកាលយើងប្រទៀបខ្លួនយើងអត់ហ៊ានសុំព្រះអង្គច្រើនទេយើងថ្វាយច្រើនមិនដែរយើងសុំព្រះអង្គតិចព្រះអង្គថាយើងមិនព្រមទេបើថ្វាយច្រើនវល់ច្រើនយើងក៏វល់ច្រើនឲ្យដែរ Then hear God, no, that's not your ពេល measure. ខ្លះយើងថាព្រះអង្គលើខ្ញុំត្រូវតែប៉ុណ្ណេះទេ Then hear ព្រះអង្គថាអត់ God, ទេ I would really be blessed, God. I would really be blessed if បា you ទ would ពេលខ្លះទៀតយើង help លើក me តែល្មម with ទៅ this. តែព្រះអង្គខ្ញុំត្រូវការតែប៉ុណ្ណឹងទេខ្ញុំមិនត្រូវការលើសហ្នឹងទេព្រះអង្គថាអត់ទេ And God said, that's still not your measure. ព្រះអង្គថាអូនឹងមិនមែនជារង្វាល់ដែលយើងអ្នកថ្វាយពីមុនទេ You'll say, you mean this, God? ហើយយើងចាប់ផ្ដើមនិយាយប្រាប់ព្រះអង្គថាព្រះអង្គចង់មានន័យថាថ្ងៃមុនហ្នឹងខ្ញុំប្រើអានេះមិនមែនថ្វាយទៅព្រះអង្គ And God will say, yes, that's your measure. ព្រះអង្គថាហ្នឹងហើយអាហ្នឹងរង្វាល់ដែលថ្វាយថ្ងៃមុនហ្នឹង And if this is the measure you use, ចឹងបើសិនបើកូនថ្វាយតាមរង្វាល់ថ្ងៃមុនប៉ុណ្ណឹង this is the measure God uses. នេះហើយជាព្រះអង្គនឹងប្រទានពរត្រឡប់មកវិញតាមរង្វាល់ហ្នឹងវិញដែរ Running over, បាទច្រើនលើស running over, បរិបូរណ៍ pouring over, បាទចាក់មកលើយើង pouring over. ច្រើនថែម It ទៀត pours out បាទច្រើនហៀហូបាទ Pours ហៀលើសពីតម្រូវការរបស់យើង because God will use your ព្រោះ measure. ព្រះអង្គទ្រង់នឹងប្រើប្រាស់ Amen. នៅរង្វាល់ដែលយើងប្រើប្រាស់ Now, the last thing I want to ask, because we've went over the time, how many of you here tonight, you know I'm speaking to you? បាទអញ្ចឹងនៅសំណួរចុងក្រោយដែលខ្ញុំសួរលោកអ្នកបងប្អូនតើបងប្អូនប្រមាណអ្នកទទួលថានេះជាព្រះបន្ទូលសម្រាប់ជីវិតរបស់យើងម្នាក់ៗ You know, Pastor, you're speaking to me tonight. បាទអញ្ចឹងក្នុងចិត្តរបស់យើងដឹងថាព្រះអង្គលោកគ្រូចែកចាយព្រះបន្ទូលនេះ Amen. វាប៉ះពាល់ចិត្តខ្ញុំមកចំខ្ញុំមែនទែន Amen. Amen. That's who I came for. Those of you would receive this word. អញ្ចឹងនឹងហើយគឺជាគោលបំណងរបស់ខ្ញុំចែកចាយព្រះបន្ទូលនេះសម្រាប់លោកអ្នកបងប្អូនដែលត្រូវការព្រះបន្ទូលនៅល្ងាចនេះ You got to tell them what to do with this now, right? You got to tell them what to do with that. ដូច្នេះយើងមានកាតនេះមួយជាកាតនៃការបដិញ្ញាចិត្តដូច្នេះអរលោកបងប្អូនអាចមើលនៅក្នុងកៅអីរបស់យើងនៅខាងមុខហើយបើអត់មានទេក្រុមការងាររបស់យើងមាននៅខាងក្រៅដែរអរលោកបងប្អូនអាចគ្រាន់តែលើកដៃយើងអាចឲ្យបានបើសិនបើករណីនៅខាងមុខក៏យើងអត់ទាន់មាននៅក្នុងលើកាតមួយនេះយើងអាចសរសេរបំពេញនៅចំនួនដែលអស់លោកបងប្អូនបានអធិដ្ឋានខ្ញុំលើកទឹកចិត្តអស់លោកបងប្អូនអរគ្នាបានអធិដ្ឋានចំណាយពេលជាមួយនឹងព្រះអង្គក្នុងការសរសេរនៅកអ្វីដែលជារង្វាល់ដែលចេញពីដួងចិត្តរបស់យើងរង្វាល់ទាំងអស់នេះនៅពេលដែលយើងថ្វាយនេះគ្រាន់តែជាឧទាហរណ៍ដែលរង្វាល់នៃដួងចិត្តរបស់យើងមិនមែនសំដៅទៅលើចំនួនដោយលោកគ្រូបានមានប្រសាសន៍ស្រាប់អ្នកខ្លះ$100ជារង្វាល់ធំសម្រាប់ជីវិតរបស់គាត់អ្នកខ្លះ$100គ្រាន់តែជារង្វាល់ដ៏តូចមួយក្នុងជីវិតរបស់គាត់ព្រះអង្គនឹងទតមើលរង្វាល់ដែលយើងនឹងថ្វាយទៅដល់ព្រះអង្គដូច្នេះនៅលើនេះយើងអាចដាក់បំពេញទៅលើចំនួនថ្វាយម្ដងឬមួយក៏ប្រចាំខែឬមួយក៏ប្រចាំសប្តាហ៍ពេលដែលយើងសរសេរចូលលើនេះហើយយើងអាចហែកវាមួយចំហៀងយើងទុកមួយចំហៀងទៀតយើងដាក់នៅក្នុងថង់ដង្វាយហើយល្ងាចនេះយើងនឹងអធិដ្ឋានសម្រាប់ការបដិញ្ញាចិត្តទៅលើគ្រាប់ពូជដែលអស់លោកបងប្អូននឹងថ្វាយដូច្នេះល្ងាចនេះបន្តិចទៀតយើងនឹងសូមអញ្ជើញអស់លោកបងប្អូនអរគ្នាបានមើលกระดาษនេះហើយបើអស់លោកបងប្អូនបានអធិដ្ឋានហើយបំពេញហើយយើងនឹងទទួលឥឡូវនេះសូមក្រោកឈរឡើងប្រសិនបើយើងបានបំពេញរួចហើយយើងអាចលើកយករបស់នេះឡើងហើយចាប់ដើមដាក់នៅទីនេះដាក់នៅខាងមុខនេះហើយបន្តិចទៀតយើងនឹងអធិដ្ឋាន Thank you, God. រួម Thank គ្នា you, Lord. Favor, God. Favor. សូមចាំ Favor. Faith. ព្រះអង្គនឹងផ្ដល់គ្រាប់ពូជដល់អ្នកសាបព្រោះ You guys do a good job. ព្រះអង្គមិនសុំឲ្យយើងធ្វើអ្វីដែលយើងអត់មានអ្វី
vậy để dương miên chỉ ti chặt bắt đầu vậy để dương miên mình sầm tao từ lơ chùm luôn và này sầm tao từ lơ vậy để dương miên hay vậy để dương miên luôn bỏ ăn nâng đòn cất từ du bỏ ăn nâng đòn po từ lơ vậy để dương nâng thoại sắp đá bật to bao lâu bằng một anh thoại chưa đồng vaiในการปัญญาจัดนี้โดยดักน้องสามสมบูรณ์นี้เองนกเปย์ได้ยังควายดังไว้ยังไงดักน้องสามสมบูรณ์นี้ให้สามสมบูรณ์นี้เมียนแตงกระทงดังไว้เมียนแตงเราขังคราวพองได้บอกลูกบอลได้ควายมาดองยังดักมาดองไปยังควายไปจำค่ายยังดักไปจำค่ายควายไปจำสัปดาห์ยังดักไปจำสัปดาห์นี่มันแม่นเจดังไว้มวยเพียรดอกเต้ดังไว้ระดับการในการประกอบการพอสำหรับบอลลูกบอลโปนได้จ้องควายตามระยะกองตะเนียเกียยังเมียนกองตะเนียเกีย ABA CPB อัคลีดาให้นะอัคลีดา Unity เอาเราบางคนอาจจะตัวโปรเมียนนี่เราเลยตกโปรเมียนมวยก่อนเราเลยทงหลังไว้ยังเมียนการนี่แต่มาดอกหรือมวยกรอนแต่ส่วนกรมการเงี้ยบอลยืนเราขังกล้าวยังอาจจะจุนดอลูกบางคนบ้างย้ำส้มแดดดักนอมบอลยืนลางบอลขังมุกย้ำส้มแดดดักนอมยืนลางบอลขังมุกให้ย้ำส้มบอลลูกบางคนกับตอนอาตำนานอะไรต่อยืนหนังได้ให้ยืนหนังอาติทานสำหรับการปัญญาจัดบ่ยังต้องออกเนี่ยแล้วนี่ให้เชื่อแจ้เชื่อเลือกาได้บ่อองหนึ่งกดกงกรอบปุยตัวดอนเนี่ยได้สาบรูนี่กรอนในเจการปัญญาจัดปัญญาหนังอาติทานสำหรับเนี่ยได้สาบรูบ่อองหนึ่งบ่มเป่งบ่อองหนึ่งปดอลโปให้ยำหนึ่งสมลูกครูบานาติทานสำหรับปดอลโปตัวดอกกรอบปุยได้ยืนหนึ่งสาบรูตัวขนมกัจกาได้บ่อองหนึ่งปลาปลาตามระยะดอกไว้นี่ยมเชื่อเจ้าท่านเป็นมนุษย์เชื่อชราญนสกขมายบ้านต่อตัวปรับโปยมเชื่อเจ้าท่านมนุษย์เชื่อชราญนสกขมายนังลือดำนั่งในการสังครัวตามระยะกรอบปูจาลูกบอลโอนนังทวายจับตามปัญญาจัดมิลลิกิจต่อเติม I want to pray for you tonight. I want to say tonight, this is one of the greatest worshiping churches I've been in a long time. Maybe over a decade. นี่คือจะกรมจุนมได้จมบันเชื่อได้จมบันมอกอริยะเปปีสับปีตัวสวัสดิ์ And I want to bless you tonight. จมจังปดอลโปดอลูกบอลโอน God has given me a grace and an anointing for this subject tonight. ปอองมันโปรดเตียนปอยมปองมันจะเปล่งตั้งมาเลยชีวิตบอกยมบอกยมเมียนจุ่มเนื้อตัวเลยประเทศบัตในการถวายนี่ I not only want to bring a word to you tonight, I want to bring an impartation to you tonight. นอกจากนี้ยังมันแม่นกรอนแต่จังบังเรียนอลูกบอลโอนออกเนี่ยไม่ได้ยมจังไอ้โป้ได้เปรี้ยปันปดอลเราขยมมันโหดอชีวิตอลูกบอลโอนออกนี่ได้ Would you by faith raise your hand and say, I want to receive the impartation of faith เพราะ for ฉะนั้นอลูกบอลโอน increase? จะมันปรับโป้ในจุ่มเนื้อในการกดกงในส้มเลือกไตล่างให้ชมหนึ่งอ่านติทานให้ยมหนึ่งปดอลโป้อลูกบอลโอนออกเนี่ยจะเอาจุ่มเนื้อแต่ไม่เอามันเมียนจุ่มเนื้อในเพียบจุ่มรงจุ่มรานนั่นเลยชีวิตบ่ยืงจุ่มเนื้อได้นั่งทั่วยืงมันจุ่มรงจุ่มรานลางไทม์ติด Now let's believe God's going to do it in Jesus' name. ให้ยังเชื่อแต่บ่อ้างหนึ่งทั่วกระจายนี้โดยตรงเป็นเนียมพระเยซูคริสต์ In the name of Jesus Christ, ตรงเป็นเนียมพระมิจฉาพระเยซูคริสต์ I bless this house. ไปได้ในตู้บังกรคนปราโป้เราพวกจุ่มน้อง I เราที่นี่ bless the people of this house. คนปรากาเอามีปราโป้เราเลยชีวิตปราโป้คนมาแน่มาแน่ I bless those that have heard the word. คนปรากาอ้อเนี่ยได้บรรลือแปรบรรทุบ่อ้างให้ยอดน้องชัดปราโป้เกย I bless those that believe the word. คนปรากาให้คนปราโป้เราอ้อเนี่ยได้เชื่อตกจัดเลยแปรบรรทุบ่อ้าง And I bless those that are going to obey the word. คนปรากาปราโป้บ่อ้างเลยชีวิตอ้อเนี่ยได้นังปรอนปัดแปรบรรทุได้ลื่นเลยนี่ In the name of Jesus, pour out an impartation now in Jesus' น้องเป็น name. เนียมพระมิจฉาพระเยซูคริสต์บอกให้สมจับโอ้ในปราโป้นี่จุ่มเนื้อนี่เลยชีวิตปราโป้เกยน้องเป็นเนียมพระมิจฉาพระเยซูคริสต์ น้องเป็นเนียมพระเยซูคริสต์ In the name of น้อง Jesus. เป็นเนียมพระมิจฉาพระเยซูคริสต์ Amen. Satsar Prayam. เอเมน Amen. ฮาเลลูยาเอาล่ะบางคนมันลือแปรบรรทุโชว์เอาเนี่ยได้เมียนตัวเจียนลือแปรบรรทุพระองค์ให้ดักในขนมดวงจันทร์บ่พวกเกยให้ปรนบัตตามដើម្បីយើងបានទទួលព្រះពរនៃព្រះបន្ទូលរបស់ព្រះអង្គអេមែនប្រសិនបើលោកបងប្អូនមានសំណូមពរនៃការអធិដ្ឋានផ្សេងៗ
អរលោកបងប្អូនអាចអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះចាំអធិដ្ឋាននឹងផ្ដល់ពរចាំអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាឬបើសិនជាអស់លោកបងប្អូនមួយចំនួនដែលនៅទីនេះអត់ទាន់ដែរស្គាល់ព្រះអង្គនៅឡើយដឹងថាព្រះអង្គជាព្រះដែលស្រឡាញ់អស់លោកបងប្អូនប៉ុន្តែអត់ដែលយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់យើងសូមអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះចាំអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនជួយលោកបងប្អូនបានចេះអធិដ្ឋានថ្វាយជីវិតទៅដល់ព្រះជាម្ចាស់ហើយនឹងទទួលប្រពររបស់ព្រះអង្គសម្រាប់ជីវិតរបស់យើង